សហរដ្ឋអាមេរិកអនុម័តលក់អាវុធបំផ្លៃ1800លានដុល្លារឲ្យតៃវ៉ាន់បន្ទាយ ក <a a coughs> <t> ្រសួងការបរទេសអាមេរិកបានឲ្យដឹងនៅថ្ងៃទី22តុល្លារថាសហរដ្ឋអាមេរិកសម្រេចយល់ព្រមលក់ប្រព័ន្ធអាវុធចំនួន3ប្រភេទឲ្យតៃវ៉ាន់ហើយគឺនៅក្នុងតម្លៃ1,800,000ដុល្លារអាវុធទាំង3ប្រភេទនោះរួមមានយន្តហោះ F-16, មីស៊ីលរត់ក្រោះដំណឹងនៃការប្រមលក់អាវុធរបស់អាមេរិកឲ្យតៃវ៉ាន់កើតឡើងក្រោយពីប្រទេសមួយនេះត្រូវបានធ្វើសេចក្តីរាយការណ៍មុខថាកំពុងតែប្រឈមបញ្ហាផ្ទាល់ខ្លួនដោយសារតែមីស៊ីលបំពាក់ក្បាលនុយក្លេអ៊ែររបស់ចិនត្រូវបានដាក់ប្រជុំនឹងឆ្នេរតៃវ៉ាន់កាលពីប្រហែលថ្ងៃមុននេះ Poqing MSCI là bươn lớn năng tẩm đỡ bảnh phẩm của công tập róm đắp bự chi chần đmien chmua tha DF17 ban bân chún mục trán san thục san thoạt mô can mụl thán toap 1 nơ khẹt chọp chnay fú chieng năng xieng chieng đai khẹt tâng 2 ni nơ mkhang nây trai samot chọp năng chnay samot tai wan hay sək đai ri ka đmông ko ban ỏi đâng tha công toap chần nơ tam bân đai chnay prachom năng chuong samot tai wan mien đal tơ 20 công pul hay mien chi sọp 30 mưn neak nơ khnong nuh 10 tơ 13 công pul kư chi công toap prôyut bi យ៉ាងចាប់រហាការបន្តដាក់ពង្រៀអាវុធដល់ដំណើរប្រព័ន្ធរបស់ចិននេះត្រូវបានក្រុមអ្នកវិភាគមួយចំនួនមើលឃើញថាជាចលនាដែលលោកស៊ីជីងពីងប្រធានធិបតីចិនបញ្ជាឲ្យកងទ័ពត្រៀមខ្លួនដើម្បីធ្វើសង្គ្រាមលើកលួយកោតៃវ៉ាន់គឺវាពិតជាអាចនឹងកើតមានក្រុងពេយឆាប់ឆាប់សំដៅទីប្រឹក្សាមេធ្យរបស់ប្រធានធិបតីដូណាល់ត្រាំបានប្រាប់ទៅកាន់កោតៃវ៉ាន់ឲ្យត្រៀមលក្ខណៈដើម្បីសង្គ្រាមផងដែរទីប្រឹក្សាសន្តិសុខជាតិអាមេរិក គឺលោក Robert O'Brien ធ្លាប់បានព្រមានថាតៃវ៉ាន់ចាំបាច់នៅក្នុងការប្រុងប្រយ័ត្នខ្ពស់នឹងគួរតែត្រៀមខ្លួននៅក្នុងការប្រើប្រាស់អาวุธទំនើបទំនើបគឺកងទ័ពដើម្បីទប់ទល់នឹងការឆ្លៀនពៀងពីសំណាក់ចិនឲ្យហាយចាប់សពគ្រប់ បาะតាមទីប្រឹក្សាមនេយ៍នោះគឺចិនអាចនឹងលើកតបចូលកាន់កាប់តៃវ៉ាន់មិនឲ្យយឺតពេលរហូតដល់ទៅ២ឬ៣ឆ្នាំទៀតនោះយ៉ាងណាអ្នកស្រីប្រធានាធិបតីតៃវ៉ាន់ក៏បានប្រកាសថាកងទ័ពតៃវ៉ាន់ពិតជាបានត្រៀមរួចតហើយដើម្បីការការពារដែនកោះរបស់ខ្លួនទូក្នុងកលក្ខទេសាណាក៏ដោយហើយរដ្ឋការរបស់អ្នកស្រីមិនភ្លេចទេនៅក្នុងការទិញអាវុធពីសហរដ្ឋអាមេរិកពង្រឹងការការពារជាតិនៅក្នុងចំណោមអាវុធទាំងអស់នោះមានរឹតក្រោះដឹករកកែតរបស់ក្រមហ៊ុនសាក់ពីវុតលោកហេត마ទីនដល់ទៅ11គ្រឿងគឺមានតម្លៃសរុប 436លានដុល្លារចំណាយតម្លៃដល់ទៅ1000លានដុល្លារនោះគឺដំដប់ទៅលើមីស៊ីនបាញ់ពីលើអាកាសមកដែនដីដែលមានឈ្មោះកាត់ថា AGM មានចំនួនដល់ទៅ135គ្រាប់មីស៊ីននោះគឺជារបស់ក្រុមហ៊ុន Boeing ចំណាយ367.2លានដុល្លារដែលនៅសេះសល់គឺទិញយន្តហោះស៊ើបការចំនួន6គ្រឿងបន្ថែមទៀតដែលមានឈ្មោះកាត់ថា MS 110 រ៉ាក់ស៊ីប៉ុន្តែប្រភពយោធាសមិទ្ធិឈ្មោះក៏មានមីស៊ីលបាញ់និវៀតនិងមីស៊ីលដតៃទៀតគឺមានតម្លៃដល់ទៅ2000លានដុល្លារ ជាធម្មតាសភាមានពេល30ថ្ងៃក្នុងការអនុម័តលូអាវុធនេនីឲ្យទៅរដ្ឋបរទេសប៉ុន្តែក្នុងករណីໄតវ៉ាន់វិញគឺអាចារ្យសារាបានដាក់ចំណងថាវាធ្វើលឿនហួសពីការរំពឹងទៅទៀតគឺតំណងដើម្បីគ្រប់គ្រងកិច្ចការពីរបស់ໄតវ៉ាន់ឲ្យគត់មុតរដ្ឋមន្ត្រីក្រសួងកាពីជាតិໄតវ៉ាន់បដិស័តការទិញអាវុធពីអាមេរិកយ៉ាងច្រើនសន្ធឹកសន្ធោមិនមានចេតនានៅក្នុងការប្រជែងសភាវុធជាមួយចិននោះទេគ្រាន់តែចង់ឲ្យមានទំនុកចិត្តយុទ្ធាតែប៉ុណ្ណោះនេះជាប្រសាសន៍របស់លោកយេនតេង លោកបានបន្តប្រាប់ក្រុមអ្នកកាសែតថាការលូអពវុធរបស់អាមេរិកគឺជួយឲ្យតៃវ៉ាន់បង្កើនសមត្ថភាពការ២ជាតិដើម្បីជាដំណោះស្រាយដល់សត្រូវគម្រាមកំហែងនិងស្ថានភាពថ្មីថ្មីណាមួយហក់ចូលមកដល់ការទទួលបានអាវុធនោះហើយនឹងរួមឲ្យกองទ័ពមានសមត្ថភាពប្រយុទ្ធយន្តសាស៊ីសង្រ្គោះដើម្បីពង្រឹងការប្រញ្ញាជ្ញាចិត្តការពីខ្លួនរបស់តៃវ៉ាន់រួមជាមួយគ្នានេះលោកយិនក៏បានបន្តថាអាមេរិកបញ្ញិតថាតៃវ៉ាន់ពិតជាមានសារៈសំខាន់សម្រាប់អាមេរិកនៅក្នុងន័យសន្តិសុខឥណ្ឌូប៉ាស៊ីហ្វិកហើយច្រកសំត់តៃវ៉ាន់គឺ ជាច្រកក ُن លឹះមួយរបស់សាធារណរដ្ឋអាមេរិកផងដែរដូចនេះតៃវ៉ាន់នៅតំបន់រួបរวมសាមគ្គីភាពជាមួយនឹងសាធារណរដ្ឋអាមេរិកទន្ទឹមនឹងនេះទីក្រុងវ៉ាសិនតុនមើលឃើញកោះតៃវ៉ាន់ជាទីលានប្រជាតបតៃដ៏សំខាន់មួយនឹងពិចារណានៅក្នុងការការពារកោះមួយនេះដែលយន្តការច្បាប់ទៀតផងទោះមិនបញ្ជាក់ថាសត្រូវដែនដៃក៏ដោយក៏គេដឹងថាតៃវ៉ាន់រងការគំរាមកំហែងចុងក្រោយនេះមិនឈប់ឈរពីសំណាក់ចិន រដ្ឋាភិបាលក្រុងប៉េកាំងបានទៅចាត់ទុកកោះតៃវ៉ាន់គឺជាផ្នែកមួយនៃទឹកដីរបស់ខ្លួនហើយមិនបានចរចាការប្រើប្រាស់កម្លាំងដើម្បីដណ្ដើមយកកោះនោះមកវិញទេខណៈតៃវ៉ាន់ប្រកែកដាច់អហង្ការមិនស្ថិតនៅក្នុងក្រមគោលនយោបាយចំណោះចិនឡើយ អាចារ្យសេរ៉ាជុំវិញបញ្ហានេះក៏បានសាក់សួរតក្កានមន្ត្រីស្ថានទូតចិនផងដែរក៏ប៉ុន្តែមន្ត្រីស្ថានទូតចិនមិនបានឆ្លើយតបព្រាមព្រាមនោះទេយ៉ាងនេះក៏ដោយក្ដីក្រសួងការបរទេសចិនវិមុនម៉ោក៏ធ្លាប់បានលើកឡើងថាការលូកអាវុធរបស់សហរដ្ឋអាមេរិកទៅឲ្យកោះតៃវ៉ាន់បានធ្វើឲ្យកូចខាតដល់អធិបតេយ្យភាពនិងផលប្រយោជន៍សន្តិសករបស់ប្រទេសជាតិចិនយ៉ាងធ្ងន់ធ្ងរណាស់ដូចនេះរដ្ឋាភិបាលចិនជំរុញឲ្យទីក្រុងវ៉ាស៊ីនតោនលុបចោលទៅការលូកអាវុធនិងប្រ ប្រជាជនធ្វើការឆ្លើយតបស្របច្បាប់នឹងចាំបាច់យុងទៅតាមស្ថានភាពដែលវិវត្តប៉ុន្តែការលូអាវុធលើច ong ក្រោយនេះត្រូវបានក្រុមអ្នកវិភាគមើលឃើញថាដំណងជាមានការតយ៉ទៀងការតកោតទុះពីប្រទេសចិនជាច្រើនប្រភេទនានាទាំងអស់ព្រោះតែចិនប្រកាសពីសមរម្យធ្វើសង្គ្រាមទោះមិនបញ្ជាក់ថាសង្គ្រាមជាមួយរដ្ឋណាក៏ដោយក្រុងវ៉ាស៊ីនតោននៅដំណើរផ្លូវរៀបចំការបោះឆ្នោតប្រធានាធិបតីនៅថ្ងៃទី3វិច្ឆិកាក៏នៅតែបញ្ជាក់ពីជំហររបស់លោកដូណាត្រាំដែលប្រឆាំងនឹងប្រទេសចិននិងនឹងត្រូវបានជាមួយឃើញដែរថាថែមទាំងយកចិនធ្វើ ជាប្រធានបតដ៏សំខាន់ក្នុងយុទ្ធនាការរបស់លោកក្នុងអាណត្តិទី2នេះទៀតផងតាមលទ្ធផលស្តុំមតិមួយរបស់ U9 កាលពីសប្តាហ៍មុនបានបង្ហាញថាប្រជាជនតៃវ៉ាន់ភិច្រើនចង់ឃើញលោកត្រាំឈ្នះគូប្រជែងប្រជាធិបតេយ្យគឺលោកជូបៃដិនដែលជាជាថា ត <committee> ាមមាន <tokit> ត <tokit> ំណ <coughs> ាក់តំណងសាររដ្ឋអមរិកតៃវ៉ាន់ប្រសើរតែយ៉ាងណាលោកបៃដិនក៏បានសន្យាថាប្រសិនបើគាត់ជាប់ឆ្នោតគាត់នឹងរដ្ឋបတ်បន្ថែមផងដែរទៅលឿនចិនតាមរយៈការពង្រឹងសម្ព័ន្ធភាពសាររដ្ឋអមរិកឬក៏ការពង្រឹងឡើងវិញ ពហុភិយគីនិយមនឹងការវិនិយោគនៅក្នុងការប្រកួតប្រជែងរបស់សហរដ្ឋអាមេរិកអ្នកវិភាគមួយចំនួនបើឃើញថាប្រសិនបាទ្រាំឆ្នះឆ្នោតម្ដងទៀតមែននោះគឺសហរដ្ឋអាមេរិកនឹងដឹកនាំសង្គ្រាមត្រុះជាមួយចិនផ្ទុះឡើងជាពុំខានបែបនេះក៏ដោយក្តីរដ្ឋាការរបស់លោកដេណាត្រាំបានលើកឡើងកង្វល់មកថាខ្លួនគេមានចិត្តចង់ឃើញកោះតៃវ៉ាន់ពង្រឹងសមត្ថភាពការពីរបស់ខ្លួននៅចម្ពោះមុខចលនាដែលอ้างកាន់តែខ្លាំងឡើងពីទីក្រុងប៉េកាំងថាកំពុងបង្កើនសម្ពាធលើកោះមួយនេះចាប់តាំងពីប្រធានាធិបតី សាយអង្វិនជាប់ឆ្នោតជាលើកដំបូងនៅក្នុងឆ្នាំ2016ហើយចិនមួយរយៈចុងក្រោយនេះក៏បានបង្កានការធ្វើសម្ងាត់របស់ខ្លួនចាប់តាំងពីអ្នកស្រីសាយអង្វិនបានជាប់ឆ្នោតជាថ្មីម្ដងទៀតហើយជាប់យ៉ាងព្រុបទឹកព្រុបដីទៀតផងការពីខែមករាឆ្នាំ2020អ្នកស្រីសាយអង្វិនបានទទួលបានការគាំទ្រពីប្រជាពលរដ្ឋធ្វើដំណើរឈ្មោះទៅរកការប្រកាសអេក្រេមួយរយៈចុងក្រោយនេះបានចោះទៅកាន់មូលដ្ឋានតបមួយចំនួនដោយតែនឹងលូស៊ីជាងពេញដែរគឺដើម្បីលើកទឹកចិត្តតិះធៀនឲ្យមានសមរម្យការពីជាតិក្រាន់តែលូស៊ីទៅ តាមបីចង់បានភក្តីភាពពីកងទ័ពនៅក្នុងការធ្វើសង្គ្រាមយកចិត្តជំនះតែម្ដងចំពោះករណីអាមេរិកលូអាវុធឲ្យតៃវ៉ាន់រាប់ពាន់លានដុល្លារប្រធានក្រុមប្រឹក្សាធុរកិច្ចអាមេរិកតៃវ៉ាន់លោក Robert hamming បានថ្លែងថាករណីដែលតៃវ៉ាន់បន្តធ្វើទំនើបកម្មដើម្បីប្រឆាំងនឹងអេរីយ៉ាបាត់របស់ចិនដោយជ្រើសរើសយកនៅសមត្ថភាពទប់ស្កាត់ដ៏សំខាន់ចំពោះការកម្រាមកំហែងរបស់ប៉ាគុំនេះចិនមានលក្ខណៈធ្វើឲ្យចិនមានភាពស្មុកស្មាញនឹងពិបាកយល់ជាការប៉ិនអ្នកស្រីសាយអ៊ឹងវិនបានបញ្ជាក់ចម្ងល់រងមមរបស់តៃវ៉ាន់ថាតៃវ៉ាន់នឹងបង្កើនសមត្ថភាពរបស់ខ្លួនសម្រាប់សង្គ្រាម asymmetric នៅផ្នែកណាមួយ <sm> នៃច្រកសមុទ្រតៃវ៉ាន់ដែលគេហៅថាសង្គ្រាមមីស៊ីលមេត្រិកគឺជាយុទ្ធវិធីតបការវាយប្រហាររបស់ចិនណាមួយដោយការពង្រាយមីនបង្កប់ក្នុងសមុទ្រនិងមីស៊ីលឆ្លាតក្រសួងការបរទេសជិនតៃវ៉ាន់បានប្រាប់សាធារណជនការពីដើមខែនេះថាយោធាចិនបានបើកបំពេញដែនអាកាសរបស់តៃវ៉ាន់ច្រានជាង 9ខែដំបូងនៃឆ្នាំ2019ដល់ទៅ2ដងតែទោះជាយ៉ាងណារដ្ឋមន្ត្រីការពារជាតៃវ៉ាន់លោកយេនសង្កត់ន័យធនថាតៃវ៉ាន់មិនចង់ស្ way រកការប្រជុំណាមួយជាមួយនឹងចិននោះទេដោយលោកថាគឺតៃវ៉ាន់នឹងបន្តចូលរួមក្នុងការប្រណាំងប្រជែងសពាវិវត្តជាមួយនឹងប៉ាគូម៉ីនីចិនឡើយហើយយើងនឹងដាក់ចេញនៅផ្នែកនការណាដែលជាតម្រូវការនឹងការកសាងសមត្ថភាពតបឲ្យបានពេញលេងស្របតាមយុទ្ធសាស្ត្រនៃការទប់ស្កាត់ចំហការពៀកមុតមមតែប៉ុណ្ណោះ ដល់លោករដ្ឋមន្ត្រីការបរទេសតៃវ៉ាន់លោកវូចែសាបបានសង្កត់ន័យធ្ងន់ថាតៃវ៉ាន់គឺកំពុងតែសហប្រន្តបັດការជាមួយនឹងឥណ្ឌានៅក្នុងការកាពីសេរីភាពប្រជាធិបតេយ្យប្រជាក្នុងក្រុងពេកកាងផងដែរលោកខ្លាំងយ៉ាងដូចនេះក្នុងពេលផ្ដល់បទសម្ភាសជាមួយនឹងសារព័ត៌មាន India C News ដោយថាតៃវ៉ាន់នៅតែស្ថិតក្នុងជួរមុខនៃការវិទ្យានិយមរបស់យូធីចិនតាមគំនិតរបស់ចិនឲ្យថារបបបដិការពេលនេះគឺលែងព្យាយាមលាក់បំាំងបំងរបស់ខ្លួនថានឹងចង់លេបយកតៃវ៉ាន់ តើហើយលោកវូបានគូបញ្ជាថាបែបនេះហើយតើបតៃវ៉ាន់បង្កើនកម្លាំងអាវុធដោយទិញពីសហរដ្ឋអាមេរិកនោះលោកបានពន្យល់ថារដ្ឋាភិបាលតៃវ៉ាន់សង្ឃឹមថានឹងសហការជាមួយប្រទេសដូចទីទៀតដូចជាឥណ្ឌានៅក្នុងការប្រយុទ្ធប្រឆាំងនឹងរបបផ្ដាច់ការចិនបេកាំងរដ្ឋមន្ត្រីការបរទេសរបស់នោះក៏បានសង្កេតឃើញផងដែរថាទីក្រុងបេកាំងបានបង្កើចំលោះជាមួយនឹង ឥណ្ឌាតាមរយៈព្រំដែនឡាដាក៏ដូចជាបង្កជាបញ្ចុះជាមួយជប៉ុននៅមណ្ឌលសម្បត្តិខាងកើតផងដែររដ្ឋមន្ត្រីការបរទេសតៃវ៉ាន់ធ្វើការសង្កត់ន័យធ្ងន់ម្ដងទៀតថារដ្ឋាភិបាលតៃវ៉ាន់បន្តបដិញ្ញាការការពារពលរដ្ឋនិងរក្សាប្រជាធិបតេយ្យជាដំឡៃស្ نو របស់ខ្លួនដោយគ្មានការជ្រៀតជ្រែកពីចិនតាមរយៈការសហការជាមួយនឹងឥណ្ឌានិងសហរដ្ឋអាមេរិក ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគទុននិងគន្លឹះប្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 info